ាបកិច្ចជីវិតយើងចេះហែកគ្នាប៉ុន្តែអ្នកដែលសម្រេចទាំងចុងក្រោយស្រួលវេទនាពីនៅតែយើងអីដែលសំខាន់បំផុតគឺទីយល់ខ្លួនឯងត្រូវមានកូនដៃលុបស្នាមជាប់ខ្មៅក្នុងចិត្តត្រូវមានគុំនិងកិនអ្វីដែលល្អឧបសគ្គតែមានបន្តព្យាយាមគ្របឈរទៅមុខសង្ឃឹមទុំជឿជាក់លើខ្លួនឯងអស់សង្ឃឹមនៅរឿងប៉ុណ្ណាអូមិនចង់សង្ឃឹមតស៊ូញញឹមដូចប្រខំប្រឹងកុំសម្រេចជីវិតតែប្រែប្រួលសង្ឃឹមមិនទៀងដូចមេជំរៀងជូនលីគូលុំលីរឿងរ៉ាវដែលប៉ារាជ័យលីរឿងគ្រប់ជាងសំលឹងទៅឆ្ងាយជួបងវែងបនដោយកាយបាត់ខំហើយចាប់ផ្ដើមថ្មីតស៊ូគុំសម្រេចតស៊ូគុំសម្រេចឲ្យខ្ញុំតស៊ូខាងបំផ្លាញមានក្តីសុខតែយកមិនបានមានលះថាតែមិនដូចអ្នកធ្វើតាមពិតខ្ញុំតែធ្វើខ្លួនឯងទាំងអស់ពេលអពលិញមិនដឹងផ្លូវណាបន្តបំលែងលុយម៉ែឪអស់មួយកណ្ដោមកដល់ពេលនេះទើបតែដឹងខ្លួនខុសពោះពេលនៅតែហួសពេលនៅកំហុសជារឿងធម្មតាអ្នកណាក៏ខំដូចគ្នាឬជាកំពីលើតែអ្នកខុសគុំអស់សង្ឃឹមនៅរឿងប៉ុណ្ណាអូជាសង្ឃឹមតស៊ូញញឹមដូចត្រូវខំប្រឹងកុំសម្រេចជីវិតតែប្រែប្រួលសង្ឃឹមមិនទៀងដូចមេជំរៀងជូនដែលបារាជ័យលីរឿងគ្រប់ជាងសំលឹងទៅឆ្ងាយជួបងវែងបនដោយកាយបាត់ខំហើយចាប់ផ្ដើមថ្មីតស៊ូគុំសម្រេចខ្ញុំជួយអនុញ្ញាតបើកចិត្តឲ្យរូបខ្ញុំ I wanna see I wanna know ចង់បង្រៀនរូបខ្ញុំបាទខ្ញុំអាចសុំសុំថយក្រោយវិញមិនចង់ប្រព្រឹត្តរឿងនឹងមិនចង់ស្គាល់រឿងនឹងមិនចង់យល់រឿងនឹងមិនចង់ដឹងរឿងនឹងមិនចង់ស្វាគមន៍រឿងនឹង Come on mistake can't fix by you my friend tomorrow never will be the same again to my brother and sister die តាមអ្នកដែលមិនចង់មានកំហុស hey
សូមខ្លួនទេវតាចូលមកថ្នមថែឲ្យកែខ្លួនប្រាំជីវិតតែប្រែប្រួលសង្ខារមិនទៀងដូចមេឃជន់រាំងជន់ភ្លៀងទូលំលៀងរឿងរ៉ាវដែលប៉រាជ័យលីរឿងគ្រប់ជាងសំលឹងទៅឆ្ងាយជួបងវែងបនដោយកាយបាត់ខំហើយចាប់ផ្ដើមថ្មី